គ្រប់យ៉ាងមានតែក្នុង AI ទេបងប្អូនអើយចាប្តីនេះឃើញប្រពន្ធធាត់ពេកបីយកទៅបោះចោលបដ ாய் ចានិយាយពីថាអស់ទាស់ត្មងតាកាចាស់នេះវើយចានេះគេមកអោបថើបស្រីក្មេងវិញម្ដងនិយាយពីថាឃើញស្រីរៀងស្អាតអូចាយកប្រពន្ធទៅចោលបដ ாய் ទៅហើយអូបងប្អូនអើយនៅក្នុងរឿងនេះគឺថាធ្លាក់មកដល់ណាមកដល់ណីហើយក៏អត់មានបញ្ហាដែរគឺគាត់នៅរស់ធម្មតាបងប្អូនចាគាត់ថាគាត់រៀនស្លាប់ទៀតណាបងប្អូនចាអត់ស្លាប់ទេហើយព្រោះឈាមប៉ក់ប៉ក់ពេញខ្លួនចឹងទៅចា ហើយគាត់អឺនិយាយទៅសំណាងល្អដែរបានបរោះម្នាក់ដែលគាត់មានចិត្តបន់សប្បុរសនិយាយទៅធ្វើបាយធ្វើម្ហូបឲ្យញ៉ាំបែបមានក្តីសុខលក្ខណៈថាគេលះបង់អញ្ចឹងណាចាហើយងាកមកមកគូនេះគេញ៉ាំសាប៊ីស្ទឹកបងប្អូនអើយនិយាយទៅថាអឺដល់ពេលបងស្រីគាត់ជឿចិត្តពេកគាត់ទៅហាត់ប្រានចាហាត់ប្រានអញ្ចឹងទៅអញ្ចឹងបងប្អូនចាទាំងខោអាវលហែកអញ្ចឹងទៅចាមកសន្ទុះខោអាវក៏ប្រែថ្មីវិញហើយក៏ចារៀងស្អាតវិញអញ្ចឹងណាបងប្អូននិយាយទៅស្អាតបាត់រំពេចតែម្ដងខ្លាចជាស្រីស្អាតចាឥឡូវនេះអូយរៀងស្អាតខ្លាំងមែនតើបងស្រីចាព្រោះតែប្តីដឹកទៅចោលហើយក៏ខ្លាចជាស្រីក្មេងណាបងអូនចាហើយគាត់ក៏បានប្តឹងប៉ូលីសចាឲ្យទៅចាប់ប្តីរបស់គាត់ដែលបានយកគាត់ទៅចោលក្នុងចាជ្រុះនឹងចាបន្ទាប់មកគាត់ក៏មានក្តីសុខជាមួយនឹងអនាគតថ្មី ប្រម៉ូសិនពិសេសទិញមួយថែមមួយត្រឹមតែ 15ដុល្លារទេបងបងចារូបរាងបងមុខនឹងការពីកម្ដៅថ្ងៃដែលដែលល្អប្រាស់ខ្លាំងខ្លាំងបងបងខ្លះប្រាស់គាត់ហ្នឹង ចាពីមុនការពេលថ្ងៃរបស់យើង1.15ចាហ្វូរបស់យើង1.12អញ្ចឹងបងប្អូនទាំងគ្នាឥឡូវជូនបងប្អូនត្រឹមតែ15ដុល្លារចា promotion លៀងស្តុករបស់លោកខាងឡាច់ចាអញ្ចឹង promotion នេះចំនួនមានកំណត់ចាអស់តែអស់ស្តុកនេះគឺអស់តម្លៃ promotion ណាចាអញ្ចឹងចង់បានតាក់ទងចូល page។